បុត្រសាបោះដុំពេញប៉ោងនិងសំភារៈក្មេងលេងពលមានបាទមួយទៀតបាទអ្នកគ្រូពេទ្យផ្នែកចក្ខុរោគបាទផ្នែកពេទ្យផ្នែកភ្នែកប្រើអំពើហិង្សាដល់អ្នកជំងឺក្រសួងដកបញ្ឈរជើងបាទម្ដងនៅខេត្តរតនគិរីនោះបាទបាទរតនគិរីរឿងដែលហួសចិត្តនោះគឺទៅដល់អាគារផ្នែកភ្នែកបានជួបនឹងអ្នកគ្រូពេទ្យម្នាក់សម្ដីសម្ដៅគ្មានសិលធម៌វិជ្ជាជីវៈជាពេទ្យសោះសម្ដីកោងកាចតេះដៀលប្រមាថមាក់ងាយថាពួកអាជនជាតិល្ងីល្ងើពភ្លីពភ្លើបេបឺអាចុយម្ដាយមានភាកអញ្ចឹងទៀតពេទ្យណោះបាទដោយភិនភាកអ្នកគ្រូគ្មានសិលធម៌ម្នាក់នេះមានល្អិតស្គមសម្បល់សតែថ្លើមធំណាស់ហ៊ានលើកដៃតែកំភ្លៀងឆ្វេងស្ដាំនិងវាយដៃចាប់ទាញជើងដូចទាញអូសគណៈពេលកំពុងធ្វើការពិនិត្យភ្នែកអ្នកជំងឺអ្នកម្ដាយខ្ញុំមានជំងឺកោថ្លង់ពិការភ្នែកមើលមិនឃើញហើយមិនអាចស្ដាប់និងចេះនិយាយភាសាខ្មែរទេព្រោះគាត់ជាស្រីមេម៉ាយជនជាតិដើមភាគតិចបាទតាមការស្ដាប់ពីអ្នកជំងឺនិងអ្នកកំដរផ្សេងផ្សេងទៀតគេនិយាយថាអ្នកគ្រូម្នាក់នេះគឺកាចអាក្រក់ណាស់គឺតែងតែជេរនិងទះកំភ្លៀងអ្នកជំងឺជារឿយរឿយអញ្ចឹងឯងមិនដឹងគាត់មានខ្សែក្រាស់ប៉ុណ្ណាទេទើបគ្មានណាធ្វើអីគាត់បានមានសាក់សីជាច្រើនដែលឃើញពេលវាយបូករួមទាំងអ្នកគ្រូពេទ្យដតីទៀតដែរកូនប្រុសខាងលើក៏បានស្នើទៅរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេងប្រធានមន្ទីរពេទ្យអង្គរតនានិងលោកប្រធានមន្ទីរពេទ្យបង្អែកខេត្តលោកហ៊ីងផានសុសសុគុណអសុគុណធាជួយមើលកូនចៅផងព្រោះប្រជាជនរតនគិរីពឹងពាក់លើពេទ្យហើយពេលឈឺតែបែរជាអ្នកគ្រូពេទ្យវាយអ្នកជំងឺថែមទៀតតើឲ្យប្រជាជនទៅរំពឹងអីវិញហើយរហូតមកដល់ពេលនេះក្រសួងក៏បានចេញសេចក្តីប្រកាសបញ្ឈរជើងអ្នកគ្រូពេទ្យនោះហើយបាទអឺប្រធានបាទលោកមន្ទីរពេទ្យបង្អែកខេត្តលោកហ៊ីងផានសុគន្ធាបាទជួយមើលផងហើយនឹងលោកអង្គរតនាបាទដែលជាប្រធានទី8ខេត្តរតនគិរីបាទបាទហើយដោយថាមានប្រព័ន្ធផ្សព្វផ្សាយជាច្រើនបាទផ្សាយទៅតតគ្នាឬដល់លោករដ្ឋមន្ត្រីមមុនហេងហើយឥឡូវនេះលោករដ្ឋមន្ត្រីបានចេញលិខិតបញ្ឈរជើងអ្នកគ្រូពេទ្យទាំងហើយដោយព្យួររយៈពេល1ឆ្នាំបាទដោយអត់មានឲ្យប្រាក់ខែទេនេះគឺជាវិន័យពិន័យដ៏តឹងរឹងមួយដែរបាទអញ្ចឹងសូមផ្ដាំទៅដល់លោកគ្រូពេទ្យអ្នកគ្រូពេទ្យទាំងអស់សូមធ្វើយ៉ាងណាកុំយកទៅប្រាប់តាមអ្នកគ្រូម្នាក់នេះបាទព្រោះថាវាជាអំពើអសិលធម៌មួយណាស់បាទมันអាចទទួលយកបានទេបដាយគេម្ដាយយើងมันអាចវាយទះទាត់ធាក់អីតាមអំពើចិត្តជាម្ដាយតាមអំពើចិត្តចិត្តទេយើងជាគ្រូពេទ្យត្រូវតែមានក្រមសិលធម៌ខ្ពស់ជាងគេបាទព្រោះយើងជាអ្នកព្យាបាលគេត្រូវតែប្រើសម្ដីផ្អែមល្ហែមដើម្បីលួងឬក៏លើកទឹកចិត្តដល់អ្នកជំងឺតែលោកស្រីម្នាក់នេះបែរជាមិនលើកទឹកចិត្តទេបែរជាទះកំលៀងជេរម្រាយគេស្រែកតាមពើចិត្តគឺគេមិនអាចទទួលយកបានទេនេះលោកមកទេណាជារដ្ឋមន្ត្រីក្រសួងសុខាភិបាលបាទប្រសិនបើខ្ញុំវិញឧទាហរណ៍ចុះខ្ញុំលុបកក់ខណ្ឌអ្នកគ្រូនៅតែម្ដងបាទខ្ញុំមិនទុកឲ្យមនុស្សចោលមកសៀតចឹងមកធ្វើបាបប្រជាពលរដ្ឋយើងជាគ្រូពេទ្យយើងមានត្រូវតែមានសិលធម៌ខ្ពស់បាទដូចខ្ញុំនិយាយឲ្យយើងពាក់អាវសណាអាវសមួយសខោសយើងត្រូវគេចង់បញ្ជាក់ថាគ្រូពេទ្យចិត្តបរិសុទ្ធចឹងចុះបើយើងពាក់មួកសអាវសខោសហើយតែចិត្តយើងខ្មៅជាអពរទៀតនោះវាយ៉ាងម៉េចវិញបាទអញ្ចឹងនេះសំណាងហើយដែលលោកមមមិនហេងគាត់តែព្យួរប្រាក់ខែមួយឆ្នាំហើយផ្អាកការងារបរិសុទ្ធនោះបាទគេឆ្កល់ទោសច្រើនណាស់គ្រូពេទ្យបែបហ្នឹងបាទនេះសំណាងហើយបើផ្ទះចំម្ដាយខ្ញុំឪពុកខ្ញុំវិញខ្ញុំប្តឹងពីបាត់ព្រមមិនទាន់បាត់ហើយបាទប្តឹងទេខ្ញុំផ្ទះកភ្លៀងវិញហ្មងអត់ទេជួយជិះផ្ទះវិញវាខុសច្បាប់ប្តឹងទៅតាមច្បាប់គឺចាប់ឲ្យដាក់គុកហ្មងជាក់ស្ដែងបាត់មើលជាក់ស្ដែងបាទតាមពិតគាត់ជាអ្នកគ្រូពេទ្យមិនដឹងថាពេទ្យនឹងរៀនបានប្រមាណឆ្នាំហើយទេហើយនឹងមិនដឹងថាឆ្លងកាត់សាលាណាខ្លះទេហើយខ្ញុំកាលពីខ្ញុំធ្វើកងតបធ្វើទាហាននោះក៏ខ្ញុំធ្លាប់រៀនពេទ្យដែរបាទរៀនពេទ្យសង្គ្រោះបាទពេទ្យសង្គ្រោះនឹងរៀនរយៈពេល13ខែទេបាទយើងអាចធ្វើជាពេទ្យសង្គ្រោះអ្នកជំងឺបឋមបាទ
បាទហើយសម្រាប់ពេទ្យវិន័យពេទ្យនិងក្បួនច្បាប់ពេទ្យបាទឲ្យទៅចូលរៀនពេទ្យគឺគ្រូពេទ្យពីមុនហ្នឹងគាត់ប្រាប់ហើយយើងធ្វើជាពេទ្យពេទ្យគឺជាមេដាទី1នៃអ្នកជំងឺបាទពេទ្យគឺជាមេដាទី1របស់អ្នកជំងឺអញ្ចឹងអ្នកជំងឺទោះបីយ៉ាងណាក៏ដោយគឺពឹងពាក់លើពេទ្យហើយព្រោះពេទ្យគាត់ចេះវិជ្ជាជីវៈរបស់គាត់មានថ្នាំសង្កូវផ្សំយ៉ាងទៅចាក់ឬលេបយ៉ាងម៉េចដើម្បីឲ្យអ្នកជំងឺនឹងជាសះស្បើយបាទអញ្ចឹងវិជ្ជាពេទ្យមុននឹងចូលរៀនគឺគេមានវិន័យគេប្រាប់ហើយដែលវិជ្ជាជីវៈនឹងក្រមសីលធម៌សុជីវធម៌ក្នុងការនិយាយស្ដីលួងលោមអ្នកជំងឺបែបម៉េចអីបែបណានោះយើងចេះហើយយើងដឹងហើយបាទគរុកសលនៃពេទ្យនោះបាទអញ្ចឹងបានថាយើងត្រូវយល់ពីចិត្តសាស្ត្រនៃអ្នកជំងឺហើយត្រូវយល់ពីខ្លួនយើងកំពុងធ្វើអីធ្វើពេទ្យយើងត្រូវធ្វើម៉េចខ្លះយើងត្រូវតាំងចិត្តយ៉ាងម៉េចខ្លះវិជ្ជាជីវៈនៃពេទ្យនឹងបាទចាញ់ទាំងខ្ញុំទៀតខ្ញុំរៀនពេទ្យតែ3ខែតែខ្ញុំចេះពេទ្យក្បួនពេទ្យច្រើនបាទហើយពេទ្យធន់នេះកុំឲ្យមានទៀតបាទនៅក្នុងសង្គមកម្ពុជាយើងបាទប្រសិនបើមានដកចេញទៅកុំឲ្យធ្វើអញ្ចឹងខុសពេទ្យគេខូចពេទ្យគេខូចពេទ្យឯងអស់ហើយបាទគឺពេទ្យគឺមានសិលធម៌ក្នុងការនិយាយលួងលោមអ្នកជំងឺផ្អែមល្ហែមណាបងជាតាដែលខ្ញុំកាលពីមុនដែលខ្ញុំធ្លាប់ពេទ្យជំនាន់សាធារណរដ្ឋប្រជាមិត្តកម្ពុជាណាកាលខ្ញុំធ្វើទៀនខ្ញុំគ្រុនចាញ់ភាសានៅក្នុងហើយមកដល់មន្ទីរពេទ្យគេលួងលោមណាគេលួងលោមចាក់ថ្នាំយើងទោះបីយើងខ្លាចមកជុលយ៉ាងណាក៏ដោយពេទ្យមកលួងលោមយើងចាក់ថ្នាំទោះតបាននឹងហើយនឹងវាជាពេទ្យមិនធម្មតាទេបាទបាទនឹងហើយអញ្ចឹងសង្ឃឹមថាសូមឲ្យលោកគ្រូពេទ្យអ្នកគ្រូពេទ្យទាំងអស់ខ្ញុំយកតម្រាប់តាមអ្នកគ្រូពេទ្យម្នាក់នេះអីហើយអញ្ចឹងសូមយកគាត់ទៅពិនិត្យផងតើជួនកាលវាអាចប្រព័ន្ធគូក្បាលគាត់ស្អិតល្អយ៉ាងម៉េចបាទបាទព្រោះថាពេទ្យក៏ដូចជាប្រជាពលរដ្ឋដែរគេនិយាយថាលោកគ្រូពេទ្យម្នាក់ហ្នឹងតែងតែប្រើអកប្បកិរិយាអញ្ចឹងអញ្ចឹងនេះតំណងជាធម្មជាតិរបស់គាត់ឬក៏មួយរយៈចុងក្រោយនេះគូក្បាលគាត់មិនស្អិតល្អយ៉ាងម៉េចបាទអញ្ចឹងយកគាត់ទៅពេទ្យសាស្ត្រវិសាស្ត្រមើលថាតើគាត់មានបញ្ហាគូក្បាលអត់